Với thằng nàyผมได้ខ្ញុំបង្ហាញមកបងប្អូនគ្នាពីការប្រើប្រាស់កម្មវិធី OBS ភ្ជាប់ជាមួយនឹង Google Chrome ដើម្បីធ្វើការបដូរផ្ទាំង background ជាជំហានដំបូង